ចំនួននៅក្នុងប្រទេសអេក្វាដ័ររហូតមកដល់ពេលនេះបានដោះស្រាយបញ្ចប់សពគ្រប់ហើយដោយរដ្ឋាភិបាលបានយល់ព្រមឧបត្ថម្ភធនប្រេងឥន្ធនៈជាថ្នូរទៅនឹងការសុំឲ្យក្រុមបាតកោបញ្ឈប់ការធ្វើបាតកម្មនិងរួបរងគ្នាស្ដារស្ថិរភាពនៅក្នុងប្រទេសឡើងវិញអង្គការសិទ្ធិមនុស្សនៅក្នុងតំបន់បានអះអាងថាការធ្វើបាតកម្មនេះបានបណ្ដាលឲ្យអ្នកស្លាប់កាន់ដល់ចំនួន7នាក់និងមនុស្សយ៉ាងហោចណាស់1000នាក់រងរបួសប្រធាននាយកប្រដ័យអេក្វាដ័រលោកលេនីនម៉ូរីណូកាលពីថ្ងៃទី13ខែតុលាបានផ្ដួចផ្ដើមការចរចាជាមួយនឹងតំណាងជនជាតិដើមភាគតិចអេក្វាដ័រដើម្បីស្វែងរកវិធីដោះស្រាយបញ្ចប់នូវការធ្វើបាតកម្មនៅទូទាំងប្រទេសចុងក្រោយរដ្ឋាភិបាលបានសម្រេចពិនិត្យនៅក្រិតរបស់ខ្លួនឡើងវិញក្រិតដ៏ចម្រូងចម្រាសនេះបានធ្វើឲ្យមានស្ថានភាពវឹកវរនិងការធ្វើបាតកម្មនៅទូទាំងប្រទេសអេក្វាដ័រក្រៅពីពិភាក្សាយ៉ាងយូរជាមួយនឹងមេដឹកនាំក្រុមបាតកោនិងតំណាងជនជាតិដើមភាគតិចនៅក្នុងប្រទេសអេក្វាដ័ររួចមកលោកលេនីនម៉ូរីណូបានសម្រេចលុបចោលក្រិតដែលជំរុញឲ្យមានអំពើហិង្សាកើតឡើងនេះជាស្ថាពរសេចក្តីថ្លែងការណ៍រួមរវាងលោកលេនីនម៉ូរីណូនិងមេដឹកនាំបាតកោកាលពីថ្ងៃទី13ខែតុលាបានបញ្ជាក់ថាកិច្ចព្រមព្រៀងថ្មីនេះគឺជាការគៀងគរប្រជាប្រដ្ឋនៅទូទាំងប្រទេសអេក្វាដ័រឲ្យបញ្ចប់ការធ្វើបាតកម្មហើយបដិញ្ញាចិត្តស្ដារសន្តិភាពនៅក្នុងប្រទេសនេះវិញសូមបញ្ជាក់ផងដែរថារដ្ឋាភិបាលរបស់លោកម៉ូរីណូបានដាក់ចេញនូវវិធានការរដ្ឋបិទដូចជាកំណែទម្រង់សេដ្ឋកិច្ចដើម្បីទទួលបានប្រាក់កម្ចីសង្គ្រោះពីមូលនិធិរូបិយប័ណ្ណអន្តរជាតិដែលហៅកាត់ជាភាសាអង់គ្លេសថា IMF ជួយកែទម្រង់សេដ្ឋកិច្ចរបស់អេក្វាដ័រដែលជំពាក់បំណុលបរទេសរីឯការកាត់បន្ថយកម្មវិធីឧបត្ថម្ភដល់រដ្ឋាភិបាលទៅលើការឧបត្ថម្ភប្រេងឥន្ធនៈនោះក៏ជាចំណុចនាំឲ្យមានភាពតានតឹងនិងផ្ទុះកំហឹងពីពលរដ្ឋផងដែរនិងផ្ទុះកំហឹងពីប្រជាជនផងដែរ